ជម្រាបសួរលោកគ្រូលោកគ្រូនេះគឺជាប្រព័ន្ធរៀបការភាគបាទស្វ័យប្រវត្តិមួយដែលរៀបចំដោយ AI ហើយរៀបការភាគស្វ័យប្រវត្តិគឺដោយ AI ដែរបាទអញ្ចឹងប្រព័ន្ធនេះវាមានភាពងាយស្រួលដែរដែលដើម្បីកុំឲ្យយើងស្មុគស្មាញបាទអញ្ចឹងដំបូងឡើយគឺយើងបង្កើតថ្នាក់មកបាទនេះយើងជឿថ្នាក់មកយើងបង្កើតមកបាទថ្នាក់មកបន្ថែមថ្នាក់ហើយបន្ទាប់នេះគឺតទៅនឹងមុខវិជ្ជានេះបាទអញ្ចឹងគឺឲ្យរើសបានតាមមុខវិជ្ជាហ្នឹងមកបាទបាទហើយនេះខ្ញុំបានរៀបចំនេះហើយយើងមើលមកបាទថ្នាក់ទី7បាទភាសាខ្មែរមានប៉ុន្មានម៉ោងប៉ុន្មានម៉ោងទៅណាយើងរៀបហើយជាសាច់មកបាទបាទហើយបន្តមកទៀតគឺយើងចូលទៅដល់គ្រូបរិញ្ញាបាទអញ្ចឹងប្រព័ន្ធនេះខ្ញុំអត់រៀបចេញជាការភាគគ្រូម្នាក់ម្នាក់ទេព្រោះខ្ញុំគ្រាន់តែរៀបដើម្បីរៀបចំការភាគរួមមួយដើម្បីទាញវាជា Excel ទៅដើម្បីយើង copy ចូលទៅក្នុងប្រព័ន្ធផ្សេងផ្សេងផ្សេងនេះបាទអញ្ចឹងយើងមើលនេះមកបាទហើយយើងអាចទាញឈ្មោះគ្រូឲ្យចូលតាមវិស័យបានបាទដែលយើងបង្កើត template មួយនេះបាទយើងចុច template នេះមួយមកបាទពេលយើងបើកទៅវានឹងចេញជា template មួយយើង copy ឈ្មោះគ្រូហើយនឹងកូដដែលយើងបានរៀបចំស្រេចមកបាទនេះយើង copy ចូលដាក់ស្រេចមកហើយបន្ទាប់មកយើងទាញវាចូលវិញមកបាទដើម្បីនឹងវាលឿនមកក្នុងការវាបញ្ចូលលឿនបាទបន្តទៀតគឺយើងអាចចូលទៅនេះបាទគ្រូម្នាក់ៗហ្នឹងបាទអញ្ចឹងយើងចង់ឲ្យគាត់បរិញ្ញាណាណាបាទឧទាហរណ៍ឥឡូវដូចនេះបាទឥឡូវខ្ញុំឧទាហរណ៍ថ្នាក់ផ្សេងផ្សេងទៀតឧបមាថាឥឡូវមុនអញ្ចឹងយើងចូលទៅកន្លែងនេះមកហើយយើងចង់ឲ្យគាត់បរិញ្ញាមកពេលណាឧបមាចង់ឲ្យគាត់បរិញ្ញាពេលព្រឹកទាំងអស់បាទយើងលុបចោលទៅមកហើយយើងបិទគាត់បរិញ្ញាត្រឹមថ្ងៃសុក្របាទហើយគាត់បរិញ្ញាណាអញ្ចឹងឧបមាថាយើងរើសតែមុខវិជ្ជាមកអញ្ចឹងបើសិនជាមុខវិជ្ជាមុនដែលមានហើយគឺវានឹងឡុកតែបាទឧទាហរណ៍ខ្ញុំចុចគណិតវិទ្យាអញ្ចឹងទៅបាទនេះគេវានឹងឡុកអស់អត់ឲ្យយើងអាចចូលបានអញ្ចឹងថ្នាក់ទាំងអស់នេះគឺពេញហើយគឺមានគ្រូបរិញ្ញាហើយជាប់គណិតវិទ្យាហើយណាអញ្ចឹងយើងក៏អត់អាចចូលបរិញ្ញាបានទៀតទេអញ្ចឹងឧបមាគាត់អាចចូលបរិញ្ញាទី8អញ្ចឹងប៉ុណ្ណឹងមកបាទហើយនេះគឺម៉ោងគាត់មានអញ្ចឹងកម្រិតរបស់គាត់បរិញ្ញាគឺមួយកម្រិតទេហើយថ្នាក់គាត់មាន2កម្រិតហើយចំនួនម៉ោងគឺ12ម៉ោងអញ្ចឹងយើងជួយរក្សាទុកបាទបាទអញ្ចឹងបានរក្សាទុកហើយបាទបាទអញ្ចឹងនេះចឹងនេះណាគាត់បរៀនពីថ្នាក់នេះបាទអញ្ចឹង2ម៉ោងបាទអញ្ចឹងឧទាហរណ៍អញ្ចឹងឥឡូវម៉ោងផ្សេងនេះដូចគ្នាដែរណាបាទគ្រូផ្សេងទៀតដូចគ្នាបាទអញ្ចឹងឧមានេះគណិតវិទ្យាដែរសអមដែរគណិតវិទ្យាដែរអញ្ចឹងបើសិនជាយើងរើសមករើសតែមុខវិជ្ជារបស់គាត់ចឹងមកឥឡូវចង់ឲ្យគាត់បរៀនពេលណាពឹកងាយត្រឹម3ថ្ងៃទេយើងឡក់ចោលបាទយើងបិទនេះចោលមកគាត់បរៀន3ថ្ងៃបាទអញ្ចឹងពេលដែលយើងរើសគណិតវិទ្យានេះមកបាទអញ្ចឹងវានឹងឡក់ចេះហើយបាទអញ្ចឹងឧមាលប៉ុណ្ណេះបាទយើងមាន2ម៉ោងទៅបាទយើងរក្សាទុកមកបាទតែប៉ុណ្្នឹងមកគឺយើងចុចកន្លែងនេះណាយើងចូលកន្លែងការភាគរួមនេះមកយើងចុចបាទយើងយកអានេះណាការភាគស្វ័យប្រវត្តិចុចលើវាមកបាទបាទអញ្ចឹងការភាគនឹងបង្កើតអូតូបាទនេះអញ្ចឹងយើងអត់ស្មុគស្មាញទៅអង្គុយចូលមកមួយទេហើយយើងក៏អាចសេរីតាមនឹងបានដែរណាយើងអាចចុចសេរីចុចអីបានបាទនេះចុចរើសថែមមកយើងអាចចុចសេរីអីបានបាទអញ្ចឹងរើសឈ្មោះគ្រូណាអញ្ចឹងទៅណាព្រោះយើងចង់លុបចេញយើងអាចលុបចេញបានបាទអញ្ចឹងការភាគនេះងាយស្រួលប៉ុណ្ណឹងហើយយើងអាចទាញវាជា Excel ទៅដើម្បីយកទៅចូលក្នុងប្រព័ន្ធផ្សេងផ្សេងទៀតទៅអាហ្នឹងណាបាទបាទអញ្ចឹងប្រព័ន្ធគឺមានតែប៉ុណ្្នឹងបាទបាទសូមអរគុណសូមជម្រាបលា